បងនេះគឺនៅកន្លែងសួននៅក្នុងឈៀងម៉ៃតែទីសការរបួចដែរលើភ្នំនោះតែសើគ្មានពេលវេលាត្រូវបន្តដំណើរទៅយើងបាងកកវិញឡានដែលយើងត្រូវជួបវាមានឡានហើយគឺគ្រប់ទីកន្លែងគឺច្រើនតែមានរូបបឆៃអលៈនៃមហាក្សត្ររបស់ប្រទេសគេណាប្រទេសថៃយេឡង់ហ្នឹងគឺមានគ្រប់ទីតំបន់បន្ទាប់វត្តអារាមស្ថាប័នភិកចានក៏គុណទៅមានយ៉ាងគឺទងជាតិតំបន់មួយមួយគឺមានកលៀបចំកន្លែងឡានអីភិកចានភ្ញៀវទេសចរអន្តរជាតិជាផ្សានគឺយកគោលដៅសាសនាជាទេសចរគេធ្វើវត្តធ្វើរូបព្រះឲ្យធំលើភ្នំយ៉ាងទៅតាក់ទាញទេសចរទៅអ្នកមានអ្នកលក់ផ្កាអ្នកលក់គឺគ្រប់បែបយ៉ាងហ្នឹងគឺអាចតែគេហាមកយកឆ្កែជក់បារីផឹកស្រាបេះផ្កាក្នុងយាទីនេះកន្លែងខ្លាំងពីនៃទៅទៀតបើពីនៃប្រាក់ឡើងចូលទស្សនាហ្នឹងវិញនោះវត្តនៅលើទៅទៀតណាជាគោលដៅយកសាសនាទីសក្ការៈហើយជាទេសចរដ៏សំខាន់ហើយយើងត្រូវជិះឡានជិះអីតាមនេះ